នៅពេលនេះខាងថោនបានបង្ហាញមកឲ្យបងប្អូនសម្រាប់បេក្ខភាពកីឡាករលំដាប់ជើងខ្លាំងគុនខ្មែរទាំង4រូបចូលលេងនៅក្នុងព្រឹត្តិការណ៍ធំដែលធ្វើឡើងនៅថ្ងៃទីស្វាគមន៍អស់លោកលោកស្រីអ្នកនាងកញ្ញាវិលមកជួបគ្នាជាថ្មីជាមួយនឹងព័ត៌មានកីឡាជាតិនិងអន្តរជាតិប្រចាំថ្ងៃដូច្នេះសូមចុច Subscribe ហើយដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីនិងមុនគេបង្អស់នៅក្នុងដៃរបស់លោកអ្នក។ នៅពេលនេះ admin មានជាព័ត៌មានមួយទៀតហើយក្នុងការដែលពំនាំទៅកាន់បងប្អូនមហាជនហ្វេនអ្នកគាំទ្រគុនខ្មែរតទៅជាមួយនឹងការដែលបង្ហាញមកនៅបេក្ខភាពកីឡាករគុនខ្មែរដែលជាលំដាប់ជើងខ្លាំងទាំង4រូបក្នុងការដែលចូលលេងនៅក្នុងព្រឹត្តិការណ៍ធំដែលធ្វើឡើងនៅថ្ងៃទី4ខែឧសភាឆ្នាំ2025ពីខាងស្ថានីយ៍ទូរទស្សន៍ Town Full HD TV ដែលបានសហការជាមួយនឹងភេសជ្ជៈបើកម្លាំង Work នោះគឺកម្មវិធី Work សេនាគុនខ្មែរយន្ត8ទៅអញ្ចឹងនៅសល់ត្រឹមតែ10ថ្ងៃទៀតតែប៉ុណ្ណោះបើយើងគិតចាប់តាំងពីថ្ងៃនេះទៅហើយយ៉ាងណាតើតងជាមួយនឹងបេក្ខភាពនៃកីឡាករគុនខ្មែររបស់យើងទាំង4រូបដែលយោងទៅតាមការដែលបង្ហោះនៅលើបណ្ដាញគណនី page របស់ Town Sport ដែលផុសភ្ជាប់ជាមួយនឹង poster មួយសន្លឹកហើយបានសរសេរនៅសំណេរយ៉ាងដូចនេះជួបជាមួយនឹងជើងខ្លាំងកីឡាករគុនខ្មែរទាំង4រូបមានធឿនធីរ៉ាអេអាមរិនពូថងឡាយចត្រាចម្រើនគុនខ្មែរឆាប់ឆាប់នេះនៅសង្វៀន Work សេនាគុនខ្មែរយន្ត8ទៅវ៉ាវអញ្ចឹងចំពោះបេក្ខភាពនៃកីឡាករគុនខ្មែររបស់យើងទាំង4រូបដែលជាលំដាប់ជួរមុខនេះដឹងតែពេញសាច់ដឹងតែក៏ក្រើកល្អមើលហើយដូច្នេះបងប្អូនមហាជនហ្វេនអ្នកគាំទ្រត្រៀមតែត្រជាក់ភ្នែកនិងសប្បាយហូរកញ្ជ្រៀវទៅនៅថ្ងៃទី4ខែឧសភាឆ្នាំ2025ដែលជាព្រឹត្តិការណ៍ធំសម្រាប់ដើមខែហើយជាមួយគ្នានេះផងដែរជុំវិញទាក់ទងជាមួយនឹងបេក្ខភាពនៃកីឡាករបរទេសក៏សុទ្ធសឹងតែជាជើងខ្លាំងដូចគ្នាបងប្អូនចំពោះបេក្ខភាពកីឡាករបរទេសទាំង4រូបមានកីឡាករមកពីខាងប្រទេសសេនេហ្គាល់ចំនួន1រូបមកពីខាងអាហ្គានីស្ថាន1រូបនិងមកពីខាងប្រទេសអេស្ប៉ាញចំនួន2រូបដែលនៅក្នុងនោះបើតាមព័ត៌មាន admin ទទួលបានធឿនធីរ៉ាអ្នកលេងកែងពិឃាតត្រូវការពារខ្សែក្រវ៉ាត់របស់ខ្លួនផងដែរដោយកាលពីថ្មីយើងឃើញហើយធឿនធីរ៉ាការពារបានមួយខ្សែហើយបងប្អូនកាលពីថ្ងៃទី14ខែមេសាឆ្នាំ2025កាលនោះការពារខ្សែក្រវ៉ាត់ Dragon គុនខ្មែរដែលប៉ះជាមួយនឹងកីឡាករលំដាប់ជើងខ្លាំងផងដែរហើយត្រឹមតែដូចជាទឹកពីរបងប្អូនកីឡាករធឿនធីរ៉ាបានធ្វើឲ្យដៃគូត្រូវបានអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតតែម្ដងឥឡូវនេះនៅថ្ងៃទី4ឧសភាឆ្នាំ2025ធឿនធីរ៉ាត្រូវការពារខ្សែក្រវ៉ាត់មួយខ្សែទៀតដែលត្រូវប៉ះជាមួយនឹងកីឡាករសេនេហ្គាល់ដែលមានឈ្មោះថា Adal Diallo ហើយ Adal Diallo នេះបើយើងនិយាយអំពីកម្រិតនៃសមត្ថភាពរបស់គេមិនធម្មតានោះទេបងប្អូនគេធ្លាប់ប្រឡងនៅសង្វៀនធំៗជាច្រើនជាពិសេសសង្វៀននៅខាងផ្ទះលេខ2ក៏ធ្លាប់ប៉ះជាមួយនឹងកីឡាករសៃយុគភូមិផាមួងលទ្ធផលចាញ់បន្ទុកប៉ុន្តែយើងមើលទៅគឺអាចនិយាយបានថាស្វិតស្វាញបងប្អូនហើយបន្ទុកក៏មិនដាច់គ្នាដែរសម្រាប់ការប្រកួតហើយយ៉ាងណាចំពោះគូទី2អេអាមរិនពូថងអេអាមរិនត្រូវប៉ះជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ជ្រៃខ្លួនមកពីខាងអាហ្គានីស្ថានដែលមានឈ្មោះថា Thomas Agairi ហើយសម្រាប់ចម្រើនគុនខ្មែរប៉ះជាមួយកីឡាករអេស្ប៉ាញដែលមានឈ្មោះថា Mario Ramos ហើយចំពោះឡាវចត្រាវិញត្រូវប៉ះជាមួយនឹងកីឡាករម៉ាក់ដាស់ហើយម៉ាក់ដាស់នេះសមត្ថភាពមិនធម្មតាទេបងប្អូន admin បានទស្សនាវីដេអូនៃការប្រកួតរបស់ម៉ាក់ដាស់ដែលឃើញថាគាត់ល្អទាំងជំហរទាំងភាពរឹងទាក់ទងជាមួយនឹងអាវុធក្បាច់បច្ចេកទេសមួយច្បាស់ធ្ងន់ហើយជាពិសេសអាវុធរបស់គាត់គឺបោះជង្គង់បានល្អណាស់សម្រាប់ម៉ាក់ដាស់រូបនេះដូច្នេះចត្រាត្រៀមឲ្យបានស្រួលបួលពីព្រោះការប្រកួតនេះក្នុងប្រភេទទម្ងន់70គីឡូក្រាមអាចនិយាយបានថាចត្រាគាត់ហាក់បីដូចជាវាយគីឡូស៊ីនហើយបងប្អូនដោយសារតែកន្លងមកគីឡូដែលចត្រាល្អគឺការប្រកួតក្នុងប្រភេទទម្ងន់65ឬក៏67នឹងធំអស់ហើយប៉ុន្តែយើងអត់ដឹងដែរមួយរយៈចុងក្រោយគឺគាត់បែរជាវាយនៅក្នុងប្រភេទគីឡូ70ទៅវិញយើងអត់ដឹងថានៅពីក្រោយជំវិញតើតងជាមួយនឹងផលលំបាកគាត់មានបញ្ហាសុខភាពមិនអាចសម្រកគីឡូបានច្រើនឬក៏ការដែលវឹកហាត់មិនបានពេញលេញអីផ្សេងៗជាហេតុធ្វើឲ្យគីឡូរបស់គាត់ឡើងអញ្ចឹងយើងក៏មិនហ៊ានសន្និដ្ឋានក៏ដូចជាលើកឡើងយ៉ាងម៉េចយ៉ាងណាដែរប៉ុន្តែយ៉ាងណាមានតែការលើកទឹកចិត្តនិងជំរុញឲ្យពួកគាត់ខិតខំប្រឹងប្រែងធ្វើយ៉ាងណាការប្រកួតឲ្យអស់ពីសមត្ថភាពលទ្ធផលឈ្នះឬក៏ចាញ់វាគឺជារឿងកីឡាអញ្ចឹងកីឡា យើងអត់អាចទាយទុកបានមុននោះទេ។ មិនច្បាស់ថាយើងឡើងទៅត្រូវតែឈ្នះ ហើយត្រូវចាំថាគេក៏ហាត់ យើងក៏ហាត់ អញ្ចឹងការភ្លាត់ ការដែលមានឱកាសនៅលើសង្វៀន គឺអាស្រ័យទៅលើស្ថានភាពជាក់ស្ដែង ចំពោះភាពវៃឆ្លាតនៃការប្រកួត។ ដូច្នេះចំពោះ admin ក៏មានតែប៉ុណ្្នឹងដែរ។ ជាចុងក្រោយ ជូនពរដល់កីឡាករគុណខ្មែររបស់យើងឲ្យមានសុខភាពល្អ និងធ្វើយ៉ាងណាខិតខំប្រឹងប្រែងហ្វឹកហាត់ បង្វឹកបង្វើបំពន់អភិវឌ្ឍនៅសមត្ថភាពរបស់ខ្លួន ដោយឡែកថ្ងៃនៃការប្រកួតនឹងសល់យូរថ្ងៃដែរបងប្អូន ខ្ទង់ 10 ថ្ងៃទៀតឯណោះ។ ដូច្នេះពេលវេលារបស់យើងគឺនៅសល់ច្រើន។